OK សួស្តីអ្នកគ្នានឹងមកកាន់ website របស់ខ្ញុំដែរដែល website ហ្នឹងគឺជា version 2ហើយខ្ញុំបាន add បន្ថែមទៅលើការ test movement speed ក៏ដូចជាអឺការថែមនៅដូចជាណាមផ្សេងផ្សេងដែរជាពិសេសជាងគេតែទៅលើ background ដែលយើងឃើញមានអីគេរូបក្បាលអាហ្នឹងខ្ញុំចែកច្នៃដាក់ទៅហើយក៏ដូចជា native security នៅពេលដែលចូលមកកាន់ website នៅពេលដែលយើងត្រូវការបង្កើត account នៅក្នុងអឺ website របស់ខ្ញុំហ្នឹងដូចជាមិនមានអីទេមេរៀនគឺខ្ញុំអត់ទាន់បានដាក់ចូលទៅច្រើនទេគឺខ្ញុំបានដាក់ត្រឹមតែជា result card សម្រាប់ចូលទៅកាន់ YouTube ដែលជាអ្នក YouTube ល្បីៗដែលគាត់មាននៅលើមេរៀនហើយមេរៀនដែលល្អៗហ្នឹងហើយក៏សូមអធិស្ឋានដែរទៅលើមេរៀនហ្នឹងវាខ្ញុំដាក់រៀងរើសកម្រិតតិចដោយសារតែខ្ញុំអត់ទាន់ហ៊ានផ្ដោតពីថ្នាក់ទី7មកដល់ទី9ទេគឺខ្ញុំដាក់ត្រឹមតែទី10ដល់ទី12សិនទេហើយជាមួយនឹង AI មួយដែល AI ហ្នឹងក៏វានៅមាន